ជំរាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់ហាងរបស់នាងខ្ញុំមានលក់បំពង់សម្រាប់បឺមធូលីចេញពីក្នុងរន្ធត្រចៀកជាបំពង់សម្រាប់បឺមផ្ទាល់ហើយនឹងទុយោដោយបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងទុយោនេះជាប្រភេទទុយោដែលមិនងាយខូចទន់អាចបត់បែនងាយស្រួលបត់បែនអត់រឹងទេទន់ហើយអាចមើលឃើញធ្លុះពេលដែលធូលីឬក៏អាចត្រចៀកដែលបឺមនោះចូលក្នុងត្រចៀកនឹងយើងអាចមើលឃើញផ្ទាល់ហើយបំពង់សម្រាប់បឺមនេះយើងមានច្រើនខ្នាតសម្រាប់មនុស្សធំសម្រាប់កូនក្មេងតាមតម្រូវការជាក់ស្ដែងរបស់លោកគ្រូអ្នកគ្រូដូចនៅក្នុងរូបភាពនេះចឹងនេះខ្នាតធំនេះខ្នាតធំដែរនេះខ្នាតរាងតូចនេះខ្នាតធំទី1បន្ទាប់មកខ្នាតធំបន្ទាប់ទី2ហើយនេះខ្នាតតូចមាន4ប្រភេទដែលអាចជ្រើសរើសតាមតម្រូវការលោកគ្រូអ្នកគ្រូហើយនេះជាដងសម្រាប់ជាប់ជាមួយនឹងបំពង់ដែលធ្វើជាប្រភេទពីដែកអ៊ីណុកល្អដែលភ្ជាប់បានជារហូតអត់ខូចហើយក៏អត់ងាយច្រេះទេលោកគ្រូអ្នកគ្រូអាចប្រើរួចយកទៅ steril បានយ៉ាងងាយស្រួលនេះជាដៃសម្រាប់ស្កើសត្រចៀកខាងខ្ញុំមានច្រើនប្រភេទដៃសម្រាប់ស្កើសត្រចៀកដូចជាបានបង្ហោះនៅក្នុង page ជាក់ស្ដែងនេះប្រភេទជាដៃសម្រាប់ថ្ពក់យកអាចត្រចៀកនេះខ្នាតតូចជាដៃអ៊ីណុកសុតអត់ខូចអត់ច្រេះលោកគ្រូអ្នកគ្រូប្រើឲ្យអាចយកទៅ steril បានហើយបំពង់នេះមានប្រវែងដល់ទៅ5ម៉ែត្រមានគ្រប់ខ្នាតបំពង់នេះខ្នាត5មីលីម៉ែត្រដើម្បីភ្ជាប់ជាមួយនឹងក្បាលទុយោនេះបានប្រើខ្នាត5មីលីម៉ែត្រលោកគ្រូលោកអ្នកគ្រូចាប់អារម្មណ៍អាចទាក់ទងមក page របស់នាងខ្ញុំផ្ទាល់ក៏បានឬតាមរយៈលេខទូរស័ព្ទដែលខ្ញុំផ្ទុកនៅលើវីដេអូនេះផ្ទាល់ក៏បានអរគុណច្រើនជម្រាបលាជូនពរលោកគ្រូអ្នកគ្រូជួបប្រទះតែសំណាងល្អសេចក្តីសុខគ្រប់គ្នា។